ស្ដីអ្នកទាំងអស់គ្នាស្វាគមន៍មកទីមកកាន់ឆានែលរបស់ខ្ញុំថ្ងៃនេះនាំអ្នកទាំងអស់គ្នាទៅញ៉ាំនៅភោជនីយដ្ឋានមួយសម្រាប់អាហារថ្ងៃត្រង់បន្ទាប់មកពួកខ្ញុំ ក្នុងសក្តិយើងដែលគួរតែជួនជាតិដើរលេងអញ្ចឹងក៏នាំគាត់ទៅមុខវាំងមុខអីចឹងទៅកន្លែងដែលហៅថាអឺនៅក្នុងសក្តិយើងដែលគួរតែជួនជាតិដើរលេងអញ្ចឹងក៏នាំគាត់ទៅមុខវាំងមើលកាប់ចង់ចូលវាំងប៉ុន្តែអត់ទាន់ដល់ម៉ោងដែលគេចូលណាអ្នកទាំងអស់គ្នាអញ្ចឹងក៏នាំគាត់ទៅកន្លែង
វត្តភ្នំមើលអំពីអីទៅទៅពីវត្តភ្នំពួកឯកលែងហ្នឹងក៏ជាកន្លែងគេហៅថា spiritual មានតែកន្លែងបន់ស្រន់កន្លែងប្រវត្តិសាស្ត្រដែរហើយក៏ដើរ looking around សូម្បីតែខ្ញុំហ្នឹងកាលពីតូចពីតូចដើរបានដើរដែរប៉ុន្តែតាមពីគេ update ធ្វើអីថ្មីថ្មីបានដើរនេះក៏ជាឱកាសមួយដ៏ល្អដែរហើយក៏ទៅញ៉ាំបាយថ្ងៃត្រង់ហាត់ពេកបន្ទាប់មកក៏ទៅអង្គុយញ៉ាំអី drink ជាមួយនឹងពួកគាត់និយាយពីជីវិត personal thing អីចឹងទៅជាមួយនឹងក្រុមការងារហើយយើងក៏បានបញ្ចប់ប៉ុណ្្នឹងឯងគឺដល់មក back to the reading clue of I that enjoy នេះគឺនៅពេលដែល send goes down នៅទាំងអស់គ្នា yeah so relax and chilling thank you for this បន្ទាប់មកហ្នឹងគឺថ្ងៃបន្ទាប់ទៀតហ្នឹងខ្ញុំមាន appointment ប៉ុន្តែខ្ញុំទៅលក្ខណៈថា likeទួយទីអ្នកទាំងអស់គ្នាទៅបែនញ៉ាំអីតិចតួចនៅកន្លែងហ្នឹងជាមួយក្រុមការងារឡើងចាស់ That's it my life. Thank you for watching.